មិនហើយឲ្យគ្នាយើងហើយគឺថាឲ្យធូទៅទៅហែកពេជ្របានចឹងណាហើយគ្នាយើងបាច់ឆ្ងល់ទេតែខ្ញុំហែកពេជ្រនឹងមកធ្វើអីគឺថាមានអីក្រៅពីចាប់ event ទេបើសិនជាគ្នាយើងអត់ចេះហែកពេជ្រទេគឺថាគ្នាយើងអាច chat មកខ្ញុំបានចឹងណាគឺថាការហែកពេជ្រនឹងដែរវាអត់មានអីពិបាកទេយើងគ្រាន់តែយើងយកលុយនឹងទៅដាក់ VIP ទៅគឺថាពេជ្រនឹងវាលោតចូលឯងប្រោយគ្នាយើងហើយ បើនិយាយពី event កែមព្រីភ្លើងវិញគឺថាចេញរងថ្ងៃមកគ្នាយើងហើយសួរមើលពីណាមានលុយចាប់បើចេញរងថ្ងៃចឹងឥឡូវនេះគឺថាឲ្យធូលួចលុយម៉ែលេងបានទៀត មានន័យថាម៉េច Oh my god, English. គឺថាឲ្យធូមកចាប់អាវទុនសាយចឹងណានេះយើងស្អាតស្អាតដល់ហើយនេះយើងហើយប៉ុន្តែគឺថាឲ្យធូមានតែ200ពេជ្រទេតែគ្នាយើងមិនបាច់ភ័យទេគឺថាខ្ញុំខ្សែធំមួយកែមព្រីភ្លើងចឹងណាបើគ្នាយើងមិនជឿទេគឺថាគ្នាយើងអាចទៅស៊ូបងកែមព្រីភ្លើងបានឥឡូវនេះគឺថាយើងគុំនិយាយទៅប៉ាដាក់ដងដលងដាំ7ច្រើនពេកឲ្យមើលខ្ញុំចាប់យកប្រហើយគឺថាខ្ញុំដឹងហើយគ្នាយើងការលើកទី1គឺថាវាមិនបានទេហើយគ្នាយើងមិនបាច់ឆ្ងល់ទេហេតុអីក៏ខ្ញុំដឹងថាការលើកទី1វាមិនបានចឹងណាគឺដោយសារតែខ្ញុំមានបារមីត្រីក្រាញ់ព្រុសភ្លើងចឹងណា ឥឡូវនឹងថាមកមើលខ្ញុំចាប់កាត់លើកទី2យកប្រហើយបានមកបងកែមរីភ្លើងហើយគឺថាយើងជាបងប្អូនល្អនឹងគ្នាចឹងណាខ្ញុំសុំតែអាវមួយឈុតទេអាវមួយណាក៏បានដែរចប់ហើយនេះយើងហើយសង្ស័យតា200ពេជ្រហ្នឹងវាលាយទៀតណាឥឡូវនេះគឺថាខ្ញុំឈប់អត់ធ្មត់មួយកែមពីរភ្លើងទៀតនេះយើងគឺថាចាប់យកចាប់យកប្រហើយការលើកទី3អត់បានគឺថាមានការលើកទី4នេះយើងបើការលើកទី4អត់បានទេគឺថាមានការលើកទី5ចប់ហើយនេះយើងហើយចប់ហើយគឺថាបងកែមពីរភ្លើងអត់ឲ្យខ្ញុំទេ ឥឡូវនេះគឺថាខ្ញុំនៅសល់មួយចុងក្រោយនេះយើងខ្ញុំខំដូរ account ហើយសង្ឃឹមថា account ថ្មីហ្នឹងវាហេជា account ចាស់មាននរណាគ្នាយើងហើយគឺថាសូវជា account ចាស់ខ្ញុំទៀតគឺថាមួយចុងក្រោយហ្នឹងដែរខ្ញុំសង្ឃឹមលើគ្នាយើងហើយសង្ឃឹមថាគ្នាយើងជួយបងឲ្យខ្ញុំចាប់ឆាប់បានទៅណាចប់ហើយគ្នាយើងគឺថា200ពេជ្រហ្នឹងវាលាយទៀតហើយ អូចប់អត់ហើយ